នោះធ្លាយបានមេវិសុអាស៊ីសេរីលោកជុនច័ន្ទប៉ុនថាសញ្ញាបត្រព្រះអង្គច័ន្ទមនីទទួលបានពីសង្ហបុរីគឺជាសញ្ញាបត្រទិញមានតម្លៃ 50,000 ដុល្លារជាងបងប្អូនប្រកាសជាបានជ្រាបហើយនៅក្នុងពេលថ្មីថ្មីនេះក្រោយពេលដែលព្រះអង្គច័ន្ទមនីបានទៅទទួលសញ្ញាបត្រនៅក្នុងប្រទេសសង្ហបុរីគឺជាសញ្ញាបត្របណ្ឌិតហើយសញ្ញាបត្រនេះផងដែរឲ្យសម្រាប់អ្នកដែលមានស្នាដៃនិងមិនត្រឹមតែប៉ុណ្ណោះជួយដល់សង្គមជាតិនិងជួយដល់នៃការកសាងជាតិនិងទីអារាមជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្នបាននិយាយអំពីការជួយកសាងវិញព្រះអង្គច័ន្ទមនីក៏ព្រះអង្គមានស្នាដៃធំធេងនៅក្នុងការកសាងទីអារាមមួយដែលធ្លាប់ជាអាស្រមដែលនៅក្នុងនោះផងដែរស្របពេលដែលអាស្រមតសតគឺបានចុះបញ្ជីនៅក្នុងមន្ទីរធម្មការរហូតដល់ក្រសួងធម្មការនិងសាសនានិងក្លាយទៅជាទីអារាមនៅក្នុងអំឡុងឆ្នាំ2018នៅក្រោមការគ្រប់គ្រងរបស់ព្រះអង្គច័ន្ទមនីនៅអំឡុងឆ្នាំ2023នេះទីអារាមខាងលើយើងមើលឃើញថាមានការរីកចម្រើនខ្លាំងនៅក្នុងនោះផងដែរដោយព្រះអង្គច័ន្ទមនីជាគ្រូចៅអធិការវត្តនៅក្នុងវ័យ26ឆ្នាំព្រះអង្គគឺបានកសាងទីអារាមនោះមានដូចជាការចូលរួមទិញពង្រីកទីធ្លាវត្តនិងក៏ដូចជាការសាងសង់ព្រះវិហារសាលាឆាន់ថ្មីព្រះវិហារថ្មីព្រះដែលមានទំហំធំជាងគេនៅក្នុងប្រទេសនិងមិនត្រឹមតែប៉ុណ្ណោះកន្លែងទីអាសនៈនិងក៏ដូចជាកន្លែងសំខាន់សំខាន់ជាច្រើនទៀតនៅសម្រាប់ទីអារាមនិងប្រើប្រាស់និងក៏ដូចជាសាងសង់មហាកុដិសាងសង់សួនច្បារនៅក្នុងទីអារាមនិងសម្រាប់ទទួលភ្ញៀវពង្រីកទីធ្លាទីអវៈទីអារាមដ៏ធំមួយនេះយ៉ាងណាមិញចំពោះសញ្ញាបត្រមួយនេះគឺត្រូវបានគេដឹងថាតលតែប្រសង់ឬក៏បុគ្គលឬក៏អ្នកដែលមានស្នាដៃធំធេងនៅក្នុងការចូលរួមជួយកសាងប៉ុន្តែឥឡូវនេះគេឃើញព្រះអង្គច័ន្ទមនីជួយកសាងច្រើនទាំងទីអារាមនិងរហូតដល់ថ្នាក់ព្រះអង្គក៏បានចូលរួមកសាងនៅក្នុងសង្គមនិងមិនត្រឹមតែប៉ុណ្ណោះជួយផ្សព្វផ្សាយសង្គមឲ្យមានការស្រឡាញ់គ្នាទៅវិញទៅមករវាងពលរដ្ឋនិងពលរដ្ឋនិងសន្តិភាពផ្លូវចិត្តនិងផ្លូវកាយហើយចំពោះរឿងនៃការជួយទៅកាន់ទូទៅវិញព្រះអង្គក៏បានធ្លាប់ជួយទៅកាកបាទក្រហមកម្ពុជាព្រះអង្គក៏ធ្លាប់ទៅជួយនៅទីអារាមដែលមានសភាពខ្វះខាតខ្លាំងព្រះអង្គក៏បានជួយទៅកាន់មន្ទីរពេទ្យគុណភពបុផានៅខេត្តសៀមរាបនឹងការជួយជាច្រើនផ្សេងទៀតប៉ុន្តែនៅក្នុងនោះផងដែរគេឃើញបុគ្គលមួយចំនួនមើលរំលងនៃការជួយនិងក៏ដូចជានៃការកសាងទីអារាមខាងលើនេះនឹងចោទប្រកាន់ថាព្រះអង្គគឺជាជនបោកប្រាស់ជាដើមយ៉ាងណាមិញចំពោះសញ្ញាបត្រដែលព្រះអង្គទទួលបាននៅក្នុងពេលថ្មីថ្មីនេះគឺជាប្រភេទសញ្ញាបត្រមួយដែលទទួលបានពីប្រទេសសង្ហបុរីហើយរឿងដែលព្រះអង្គទទួលបានគឺដោយព្រះអង្គថ្លែងទាំងសន្ទរកថាជាភាសាអង់គ្លេសផងនិងជាភាសាចិនផងស្របពេលដែលដឹងថាព្រះអង្គគឺចេះរហូតទៅដល់4ភាសាទាំងភាសាកំណើតនិងព្រះអង្គក៏បានថ្លែងនៅសន្ទរកថាមុនពេលដែលទទួលបាននៅសញ្ញាបត្របណ្ឌិតនេះនឹងទទួលបានពានរង្វាន់ដឹកនាំដ៏ឆ្នើមផ្នែកសាសនាដែលហៅថា International និង Outstanding និង Rolex Relationship Award នៅក្នុងស្ថាប័ន IOL នៅក្នុងថ្ងៃទី25ខែមីនាឆ្នាំ2024នៅក្នុងប្រទេសសង្ហបុរីនៅពេលដែលព្រះអង្គទទួលបានសញ្ញាបត្រនេះគេងាកមកមើលបុគ្គលមួយចំនួនដែលបានវាយប្រហារចំពោះព្រះអង្គជាបន្តបន្ទាប់ដោយគ្មានងាករេយ៉ាងណាមិញចំពោះការវាយប្រហារនោះនៅក្នុងនោះគេឃើញនៅលើគណនី Facebook របស់លោកជុនច័ន្ទប៉ុន
បានសរសេររៀបរាប់ថាសញ្ញាបត្របណ្ឌិតកិត្តិយសមួយសន្លឹកមានតម្លៃចាប់ពី 50,000 ដុល្លារឡើងទៅដោយមានប័ណ្ណរូបថតប៉ុណ្ណាប៉ុណ្ណីហើយមួយសន្លឹកផងតែសូមកំអាលលន់មាត់ថាថ្លៃអីត្បិតបើរៀនបណ្ឌិតមែនតែនទៅគឺអស់ច្រើនជាងនេះឆ្ងាយណាស់នេះគឺជាការលើកឡើងរបស់លោកជុនច័ន្ទបនប៉ុន្តែបើយោងទៅតាមការបញ្ជាក់សញ្ញាបត្រដែលមានឈ្មោះថា European International University នេះគឺផ្ដល់ចំពោះអ្នកមានស្នាដៃនៅក្នុងនោះបើនិយាយអំពីព្រះអង្គច័ន្ទមនីគឺព្រះអង្គលោកពិតជាមានបញ្ញាតិចប៉ុន្តែបើនិយាយអំពីស្នាមក្រហមរបស់ព្រះអង្គក៏មិនតិចនោះដែរមនុស្សចាស់មួយចំនួនមិនអាចប្រៀបផ្ទឹមឡើយឬក៏សង្ឃចាស់មួយចំនួនក៏មិនអាចប្រៀបផ្ទឹមដែរដូចជានៅក្នុងពេលថ្មីថ្មីនេះអតីតសង្ឃដែលលាចាកសិក្ខាបទយកប្រពន្ធទាំងមណ្ឌលសក់ពេញក្បាលក៏មិនអាចប្រៀបបានដែរពីព្រោះថាអតីតសង្ឃនោះមិនដែលធ្លាប់បានជួយរោមកសាងអ្វីទេក្រៅតែពីនិយាយបែបលក្ខណៈឌៀមដាមឌឺដងឡងសំដីនោះរហូតមកទល់នឹងពេលបច្ចុប្បន្នពាក់ព័ន្ធជាមួយនឹងរឿងព្រះអង្គច័ន្ទមនីវិញក្រោយពេលដែលទទួលបាននូវសញ្ញាបត្រនេះយើងងាកមកមើលមនុស្សម្នាក់ម្នាក់មានការមិនពេញចិត្តជាពិសេសអ្នកដែលប្រឆាំងឬក៏អ្នកមិនពេញចិត្តចំពោះការរីកចម្រើននៅវត្តសុទ្ធដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like